ว้าวชีวิตอัตธรรมดามันเนี่ยตีดหอยบงโปนุยดัดเกลาก็เชียงสรุนลีใบวิญญาซาบงโปนะใจเตียงปัดดาลกุนขมาเตียงสกอลหอยไตฟันดูปนไว้เมียนไฟตังบิขมายยังบงไว้จับดำไว้ละใบชมุกเปียอยู่มาไผ่กระเฮ้ยโจออกลงพิภพขุนสายพลายบานสมัยจวบมัดแพะลูกรูนวลพรมอ่ะรู้ว่าใส่จ้ามาอันไหนเนาะจะให้หาปลาไหมปรามบนเสาะเลยอดสเกลสเกออดสเกลอดใส่สเกลปูเสาะใส่มาไอ้ลูกมาอยากทุ่มอันนี้สกสบายสกตุกยังไงได้ไม่ได้สกบายสกสบายมายิ่งเจอหน้ามันง่ายปีกุนขมายบ้างห่วยงัดสงอมบ่าวคลับบุตรงูมองมามูลหายได้รูบันมาบ่าวคลับในที่นี้มูลหายบ่าวคลับได้ซาสลายบ้านจำนองจำนองจัดการไปกุนตั้งวิโต้มาปันแต่เพื่อแต่ยมไปอยู่ชราไหนเพื่อยมไปอายุมาเพย์ผมไปชนะมันยมไปดอลอายุใส่สบุนชนะบาทปันแต่ยมเล่นมาเป็นเลยบาทยมเล่นกุนขมายไว้ยมไว้กุนขมายไว้สกอลไว้สกอลหายจอบปีสกอลยมตือไตคอนโดไว้กุนขมายมุนดอยยมเคยลูกครูเคยลูกครูด้วยลูกครูไอ้ชุนปิกบาลูกครูชุนปิกก่อนเคยยมไว้กุนขมายหล่อได้กวาดจับเอาปีไปนั่งปอลิปรามปอลิใบที่เมืองกามาที่กุนขมายเรียโจปีกูนั่งกี่เชนเลี่ยจังยมไว้กุนขมายห้องไว้สไลพองสกอลพองกับบ้านกุนขมายกับบ้านปีวิญญาซาปนอดบ้านหัดสกอลเถิดจุกจับไว้วิญญาซาสกอลยมกุนขมายเด็กปันใต้ไว้สกอลจมอดบ้านไอ้กูเป็นลางอดบ้านแต่ยมต้องไว้สกอลเลยบาดกุนขมายอดได้จะล้อมตัวแล้วปีวิญญาซาบอลยัยปีอารามมาหูโจจัดวิญญาซานามวยตั้งปีมั้งโจจัดตั้งปีไต้คอนโดกับบานเล็กสกอลกับบานเล็กกุนขมายกับบานเล็กปันใต้ยมเล่นกุนขมายสกอลเล่นอุชาเชื่อมาชนะมาดองไงบาดแต่สายยังมันเปรี้ยวเลียปันต่อไปคือยังไปเชิงไอ้หล่อจังบางกิจับตามปออยบานแต่เคยจับตามปออยเป็นนายยังมีปีเปลี่ยฮัทยังมีสุไวกูทำไมยังได้อดใส่ความโตรประดาสกอลมาชิ้นนี้กูเนี่ยมันทาเป็นมุนเหลามันทำมันความโตรความโตรต่างปนบอกความโตรยังมีเรียบจำการไวสกอลเลยคือจับดามเรียบจำไหมจับดามเรียบจำไวใหญ่จังแต่ปียังมีใบปอไฟเท่าบานสกอลเลยที่กินบานธรรมดาบ่ยังฮัทdương tha nhạc tha khơi kiểu váy á tha xua la phân đỏ lang tờ váy bàn bị bà tăng sực co tăng quân không ai tăng tay không đốt bạch quân na của đó cứ bà thôi bây giờ bây dương khơi thắng váy trên chết trên cho bỏ bây dương tờ váy của bạn váy này bà cùng rò miên nhạc trôi chặt á nhạc lá váy tầm mà xa rồi bà để nhung túc rồi nhung váy mấy đó là nhung rồi đây đăng tờ váy mà anh mình tham váy một đó hay riêng này nhạc lá váy một đó riêng này bàខ្ញុំមើលវិញបើនិយាយពីតម្លៃខ្លួនរបស់កីឡាករបដាល់ឲ្យសេរីយើងអាសកលឲ្យសេរីសកលបើឡើងដល់ឆាកអន្តរជាតិលុយច្រើនណាគ្រូវាអាស្រ័យទៅលើល្អទេតែល្អវាយបានវាយខ្លួននៅបើយើងអន់ទៅវាយបានលុយវៀតណាមមកដូចយើងកម្រិតយើងកម្រិតយើងអន់ទៅវាយបានលុយវៀតណាមមកគុណខ្មែរក៏ដោយសកលក៏ដោយក្បាច់គុណអីដោយតែយើងមានកម្រិតខ្ពស់ទៅវាយស្រុកគេបានគឺមានកម្រិតខ្ពស់លុយហើយដល់ពេលយើងអត់មានកម្រិតថោកទៅរៀនមិនបានដូចយើងបឋមរៀនបឋមគេដល់បញ្ញាបណ្ឌិតហ្នឹងហើយយើងមិនបានទៅទាន់គេបាទអញ្ចឹងអាស្រ័យទៅលើមនុស្សគាត់ហាត់ទៅគាត់ព្យាយាមគាត់ចង់ឡើងក្រេឌីតគាត់ខំប្រឹងហាត់បានមានកម្រិតបាយបានខ្ពស់បាទតែយើងថាលើសកលដល់គុណខ្មែរក៏ដោយស្អីក៏ដោយតែយើងមិនហាត់មិនអីបានលុយវៀតណាមមកបាទយើងហាត់តែម្ដងរៀងក្បាច់គុណដូចជាអ្នករៀនពីបឋមដល់បញ្ញាបត្រចឹងចាំមើលពីបឋមកខចឹងណាដល់បាក់ឌុបពី10ឆ្នាំបញ្ញាបត្រ4ឆ្នាំបណ្ឌិត2ឆ្នាំទៀតអនុដល់2ឆ្នាំទៅឡើង8ដល់10ឆ្នាំបាទអ្នកបាច់គុណក៏ចឹងដែរយើងរៀនដូចគ្នាបើថាបើហើយចោលមិនអាចល្អបានទេបាទចាឥឡូវមិញប្រសាសន៍របស់លោកគ្រូថាសហព័ន្ធហ្មងគ្រូដែលថានឹងរៀបចំសកលវាយសកលតាមមានតែគេវាយតាគេមួយខែវាយម្ដង2ដងចាប់តាមវាយតាប៉ុស្តិ៍ណាវិញគ្រូគេផ្សាយដូចជាប៉ុស្តិ៍លេខ5ប៉ុស្តិ៍លេខ5នេះអូឃើញវាយខ្ញុំទៅធ្វើចាក្រមបានម្ដងដែរម្ដងដែរគ្រូទេបើសិនជាមានការជំរុញអញ្ចឹងលោកគ្រូគិតថាសកលយើងអាចនឹងរីកចម្រើននេះគ្រូបាទអត់តែបានវាយញឹករីកចម្រើនបាទរីកចម្រើនក្លឹបមួយដូចជាមិនសូវបង្ហាត់សកលដែលគ្រូលេងតែគុណខ្មែរហើយនឹង kick boxing នេះអាចទេក្បាច់គុណមិនថាជាអីទេ
ក្បាច់គុណបើជាចំហដំបូងយើងរៀនដៃមុនមានថាសកលទេក្បាច់គុណវាមានដៃមានជើង បាទ បាទយើងរៀនដៃឲ្យល្អហើយបានយើងទៅចាប់ដើមជើងកែងជង្គង់បាទហើយបើយើងដៃអត់ល្អបើយើងដៃល្អយើងចង់វាយគេទាត់គេយើងត្រូវវាយដៃគេបង្អាក់សិនបាទយើងទាត់បាទយើងទាត់ បើយើងទាត់ហើយបានតម្លាក់ដៃវាយដៃទៀតប៉ុន្តែបើយើងអត់ចេះមកកាផ្លេទៅអត់បានទេអញ្ចឹងក្បាច់គុណទៅមកកាផ្លេទាំងគុណទាំងកែងទាំងជង្គង់បាទមកចប់ទាំងដៃបើយើងអត់ចេះដៃសុទ្ធទៅវាយកាត់ចូលទៅថាយើងចេះដៃយើងដើរវាយឈាមចូលដើរវាយបានយើងទាត់បាទយើងមានណាត់ទៅឲ្យគេទាត់គេទៅឆ្ងាយហ្នឹងអញ្ចឹងយើងចូលវាយដៃសិនស្លាប់គង់ដល់យើងចាប់ចូលវាយដៃគេចូលចាប់បាទមែនដល់គ្រូបញ្ជាក់អញ្ចឹងមកទៅនើមតាបាទក្បាច់គុណវាល្អកว่าមកកាផ្លេបានវាយបានប៉ុន្តែដល់ពេលគាត់ល្អមួយកាន់អ្នកខ្លះគាត់ចេះតែជង្គង់ទេដោយសារមនុស្សយើងវាអត់ដូចគ្នាទេអ្នកខ្លះបានមកកាផ្លេអ្នកខ្លះបានតែកែងទេអ្នកខ្លះបានតែទាត់ទេខ្លះបានដៃទេប៉ុន្តែបើបានមកកាផ្លេបាក់បាយគាត់បាទមនុស្សអត់បានដូចគ្នាទាំងអស់ទេអ្នកខ្លះចេះបានមកបែបទេបែបបិទបានប៉ុន្តែមកកាផ្លេបាក់បាយគាត់បាទចង់និយាយចឹងបាច់គុណបាទហើយចុះលោកគ្រូពេលដែលលោកគ្រូបង្ហាត់សិស្សផ្ទេអីទៅមុនដែរគ្រូចំណូលចិត្តផ្ទេគុណទៅឲ្យសិស្សយើងជាដៃឬក៏ជើងឬក៏មិនខ្ញុំប្រហាត់ទាំងអស់សរុបបាទសរុបទាំងអស់ទាំងដៃក៏បានជើងបានគង់បានប៉ុន្តែសំខាន់បើយើងជង្គង់ល្អយើងត្រូវចាប់ឡាំគ្នារាល់ថ្ងៃបានមានស៊ូវាយបាទបើយើងហាត់តែដៃអត់ចាប់ដល់ពេលយើងចូលប្លុកគេតែមកប្រាវអស់ដែរលីងបាទអ្នកល្អជង្គង់គឺឡាំជង្គង់ឲ្យច្រើនបានហើយបើយើងហាត់តែអត់ហ៊ានឡាំជង្គង់ទៅវាយមួយគេបានតែឆ្ងាយទេប៉ុន្តែពេលចូលឡាំគេចាប់តែម្ដងអស់ហ្មងបាទគឺរត់ដូចពោះថ្លាន់ហ្នឹងគេចាប់អស់ហ្មងបាទព្រោះអាហ្នឹងចាប់ទៅវិលមុខអួតឯងហ្មងបាទព្រោះក្បាច់គុណខ្មែរនេះត្រូវការប្រើគៀកប្រើខ្លីបាទចឹងអរគុណគ្រូតមកគ្រូមានប្រសាសន៍មកដូចស្វាងហ្មងខ្ញុំណាបាទអរគុណគ្រូណាបាទជំរាបលាអរគុណ